អវិជ្ជាដូចងងឹតគ្របសង្កត់សត្វលោកាកំចាត់ដោយបញ្ញាដូចសូរិយាបំភ្លឺលោកបញ្ញាបានមកដោយសតិលះបង់ទិដ្ឋិពោជ័យជោគវិរិយៈជាជើងក្រោកឡើងមកហើយដើរទៅរកទីផុតទុក្ខចិត្តគេក្រោតខឹងយើងដឹងមិនក្រោតតើអ្នកណាឆោតអ្នកណាកាត់ទុក្ខគេពោលចាប់ទោសយើងពោលឲ្យសុខគេពោលយកមុខយើងពោលយកបុណ្យគេពោលស្អប់យើងយើងឡើងកម្មដ្ឋានតើអ្នកណាបានមួយទោសមួយគុណបុណ្យយើងសន្សំអប់រំដើមទុនកម្មដ្ឋានពុទ្ធគុណអរហង្គសម្មាទុក្ខលំបាកធ្វើឲ្យយើងដឹងពីតម្លៃនៃភាពសុខស្រួលសម្បជញ្ញៈកើតឡើងឲ្យធ្វើប្រយោជន៍ប្ដូរនឹងសេចក្តីសុខស្រួលដែលបានបាត់បង់ទៅតាមពេលវេលាការមិនវង្វេងក្នុងសេចក្តីទុក្ខលំបាកនៃជីវិត1ធ្វើឲ្យយើងដឹងអំពីតម្លៃនៃភាពសុខស្រួលហើយមានសត្ថកៈសម្បជញ្ញៈកើតឡើងដឹងប្រយោជន៍ប្រញាប់ធ្វើនៅប្រយោជន៍ព្រោះសេចក្តីសុខព្រមទាំងអ្វីៗមិនបាននៅជាមួយនឹងយើងឋិតថេរយឺនយូរទៅនោះទេ2ធ្វើឲ្យយើងដឹងថាលោកនេះមិនមែនមានទុក្ខទោសត្រឹមតែបន្តិចបន្តួចឡើយសេចក្តីទុក្ខប៉ុណ្ណេះក្រាន់តែមកដាស់តឿនប៉ុណ្ណោះនៅមានទុក្ខទោសនៃវដ្តសង្សារធំធេងក្រៃលែងណាស់ដូច្នេះមានតែព្យាយាមកំណត់នាមរូបឲ្យឃើញតាមពិតថាមិនមែនអត្តាទូខ្លួនយើងសម្រេចបាននៅអសម្មោហៈសម្បជញ្ញៈគឺដឹងខ្លួនដោយការមិនវង្វេងក្របីដេកត្រាំភក់មនុស្សដេកត្រាំកាមក្របីចេះញាមមនុស្សញាមជាងក្របីតែមនុស្សចេះភ្ញាក់ជាអ្នកឃើញភ័យបុះលាលោកីលុះលោកុត្រាទៀនសិលភាវនាគ្រប់គ្នាធ្វើបានដួងចិត្តកល្យានសន្តានកុសលាមិនថាយប់ថ្ងៃទោះបីពេលណាឧបោសថមេត្តាប្រាថ្នាផុតទុក្ខ